បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរប្រមាយបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញបាទសង្គមបាទ បាទជួយឡាយសាប់ក្រៃនឹងសែដើម្បីទទួលបាននៅព័ត៌មានមកថ្មីៗជារៀងរាល់ថ្ងៃបាទយោងតាមការចុះផ្សាយរបស់សារព័ត៌មានCNN កាលពីថ្ងៃទី14ខែធ្នូម្សិលមិញបានឲ្យដឹងទៀតថារដ្ឋមន្ត្រីក្រសួងយុតិធធម៌អាមេរិកលោកវីលៀមបាដែលជាសម្ព័ន្ធរមិត្តជិតស្និទ្ធរបស់លោកប្រធានាធិបតីដូណាល់ត្រាំបានលៀនលែងពីតំណែងគណៈដែលមានភាពតាំងតឹងបានកាត់ឡើង រវាងលោកនិងលោកត្រាំនឹងក្រោយពីអង្គបោះឆ្នោតបានទទួលស្គាល់ជ័យជំនះរបស់លោកបៃដិនក្នុងការក្លាយជាប្រធានាធិបតីសហរដ្ឋអាមេរិកលោកបានមានភាពតាំងតឹងជាមួយនឹងលោកប្រធានាធិបតីដូណាល់ត្រាំដោយលោកនិយាយទៀតថាលោកត្រាំបានអះអាងដោយគ្មានមូលដ្ឋានភស្តុតាងលោកបានចោទប្រកាន់ថាការបោះឆ្នោតគឺមានការក្លែងបន្លំ ចំណែកលោកត្រាំធ្លាក់បានសម្ដែងការមិនពេញចិត្តយ៉ាងខ្លាំងជាមួយនឹងលោកបាជាសាធារណៈចំពោះការលើកឡើងថាក្រសួងយុតិធធម៌អាមេរិកមិនបានរកឃើញការលួចបន្លំសម្លាប់ឆ្នោតត្រង់ត្រីធំណាមួយដែលអាចដូរលទ្ធផលការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកនោះទេដោយឡែកពេលនេះលោកត្រាំបានអះអាងឲ្យដឹងទៀតថាលោករដ្ឋមន្ត្រីក្រសួងយុតិធធម៌ រូបនេះបានលៀនលែងពីតំណែងហើយគួរបញ្ជាក់ថាលោកបានឹងនៅបន្តកាន់តំណែងរហូតដល់ថ្ងៃទី 23 ខែធ្នូខាងមុខនេះខណៈលោកត្រាំបានឲ្យមានប្រសាសន៍ហើយទៀតថាអនុវត្តបាអភ័យទោសអនុរដ្ឋមន្ត្រីក្រសួងយុតិធធម៌ជូរ៉ូសិននឹងកាន់តំណែងជារដ្ឋមន្ត្រីក្រសួងយុតិធធម៌ស្ដីទី បាទឥឡូវនេះមានព័ត៌មានមកចុះផ្សាយស្ដីអំពីបាទសភាពការបោះឆ្នោតនៅអាមេរិកឥឡូវនេះមានបាទក្រសួងបាទយុតិធធម៌មួយរូបបានជួយលែងពីតំណែងបាទបន្ទាប់ពីមានការចោទប្រកាន់ការបោះឆ្នោតមានបន្លំសម្លាប់ឆ្នោតបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានមកសូមអរគុណនិងសូមជម្រាបលា